ហើយអញលក់មកយក100ថ្លៃជាងមានដូចមានខ្លះដូចមុខចើអីគេគេហៅមុខខ្មោចហើយមាត់ធំហោះមានកន្ទឿមួយទៀតនោះអូពួកខ្មោចទៅដើរតាមសួនណោះណែបងប្អូនខ្ញុំឃើញខ្ទើយហ្នឹងចូលចិត្តផោះហូបកំមកជុំ300តែក្តាត់វាបើហោមប៉ុណ្ណេះអាណាគេចុយមុខដាក់ពីមុខដាក់លើកចាំមិនអាចឲ្យចាក់ហៀអង្គុយសោះផោះស្អីពេញឡានពេញអីគេហ្នឹងឯងគេតឡានខ្លួនឯងមែនកុំឆ្កូតឡានគេអាប្រៃដល់ឡានគេទៀតកុំមើលក្បាលហោះគេអត់មានចាំបាច់ពាក់អួតដូចងាយទេឯងទៅមើលណៃទៅមើលកណាឌីយ៉ាគេលេងទទួលលុយអានងាយមិនសោះគេអូនឯងស្រែទេងាយស្រែទេងាយពាក់បើងាយខ្លាំងងាយពាក់ពុញចៃងាយពាក់តែផ្លាទីនោះខ្មៅដូចកន្លែងហ្នឹងស្អីគេគេគ្មានទេអាស្អីកន្លែងដូចងាយពាក់ហ่าគេពាក់អីតែបាយយើងទៅពាក់ពេជ្រនេះអូនពេជ្រងាយស្គាល់អត់មានស្អីគេនេះដាល់ឡើងចាស់គេថាតារា Facebook ឯណាឯណាឯកតារា TikTok មែនណាគេថាពួក TikTok មួយចំនួនឯក៏មានខ្លួនងែថ្ងៃនេះមួយឆ្នាំហ្នឹងអ្នកឡាយទៅ500ណាអញដឹងឃើញផងអញខំអូវាអូអូឯណាមានមួយណាមើលអត់ឃើញសោះតារា TikTok ងាប់បងហើយផ្សេងថ្ងៃមើលណែឡាយមួយជីវិតបាន4ដងបើចុំខ្ទៃអត់ប្រយោជន៍ណាថ្ងៃមានប្រយោជន៍ចឹងឯចូលមើលអត់ប្រយោជន៍ដែរហ្នឹងបងឯងមានប្រយោជន៍ចឹងឯងទៅប្រត់ប្រែទីទៅមិនគួតមិនសិនចុកវិញបាយ2 1អាឯងមានប្រយោជន៍ឯងដើរចេញទៅសុំរៀងលើមកវិញទៅផ្ទះទៅទៅទៅមានមុខដូចខ្នោតាក់អេបងប្អូនចំបីខ្មៅមួយលក់ផ្កាមួយលក់កលៃតិចតិចដេកគុកស្អាតណៃបាយអមម្នាក់នឹងឆ្មាខំទេឈប់ទៅបងឈប់ទៅដងហើមចុងក្រៅឲ្យគ្នាដកផងអត់មានដល់ឯងមើលតាំងថ្ងៃដល់អញយកអានេះបាត់ចង្ហើមឲ្យព្រៀមកុំអញឯងហួរជូរមើលតាប៉ែតាហោះឆក់បែដោពុកអញបិទតាហើមវាពុកកុំអញឯងដកខ្លាំងពេកតាដកយូរអន្តរាយគេពេញប្រទេសឡើងហីស្អាតហើយប៉ិនតបវិញទៀតអេតោះផាំងទៅផាំងមកចឹងមិនដូចអ្នកខ្លះណាមកជេរយូរធ្វើកែងស្ដោគាត់នៅឯឈ្នះវាឯងមើលម៉ែជេរយូរពេកសັບចេញទឹក2ដងឯងមិនក៏ហួរហេតុទេបងយើងខ្មែរដូចគ្នាជេរវាទៅបងមើលស្គួតមុនឆ្កែខំបៃឆ្នាំតលក់មានវត្តភ្នំសើចងាប់ហើយនឹងខ្ញុំមើលអូនហងយូយូលងស្នែហើយហងលោកមុខចាញ់ស្អាតអីដល់ប៉ៃប៉ៃឌីកុំភ្លេចចាំទស្សនារឿងទរុណកម្មខ្ទើញមុខប៉ោងហេប៉ះអញប៉ោងដែរ